មានប្អូនស្រីម្នាក់សួរថាខ្ញុំកណាកើតមកមិនសហើយក្រទៀតហើយពេលខ្លះគេដៀលថាគេខ្ពើមណាតាឲ្យកណានឹងគួរធ្វើចិត្តដូចម្ដេចទៅអានឹងបើនិយាយពីផលកម្មឧទាហរណ៍ថាអ្នកណាធ្លាប់អឺចូលចិត្តខាងក្រោតមួម៉ៅញ៉េវញ៉ាវច្រើនកើតមកជាតិនឹងមុខមិនស្អាតទេញ៉ៃកញើអឺសម្រស់មិនសូវបានទេដោយឧបនិស្ស័យខាងក្រោតច្រើនហ្នឹងឯងអញ្ចឹងអឺបើចង់បានរូបសម្បត្តិស្អាតតែមានចិត្តមេត្តាចិត្តតិចអឺហើយចេះចែកទៀនចេះបោសសម្អាតអឺហើយនឹងជូនសម្លៀកបំពាក់ជូនម្ដាយឪពុកឬក៏ចាស់ទុំឬក៏ប្រគេនជីវរដល់ព្រះសង្ឃអីចឹងទៅជាឧបនិស្ស័យនៃការមានរូបស្អាតឥឡូវវាជាផលនៃកម្មចាស់យើងទៅប្រកែកប៉ុណ្ណឹងមិនគោវាមិនបានដែរយ៉ាងច្រើនយើងអាចកែកុនអីខ្លះប៉ុណ្ណឹងកែកុនពេកក៏គ្រោះថ្នាក់ដល់សុខភាពយើងទៅទៀតក៏មានដែរឥឡូវរឿងគេគិតយ៉ាងណាគេថាយ៉ាងណាអានឹងនៅលើគេចុះអឺបើយើងប្រឹងប្រែងរក្សាកាយវាចាចិត្តនឹងឲ្យបានស្អាតនៅក្នុងធម៌បើនិយាយពីមនុស្សស្អាតព្រះពុទ្ធព្រះអង្គឲ្យតម្លៃទៅលើការរៀបចំឥរិយាបថផ្លូវកាយនឹងមិនប៉ះពាល់ដល់អ្នកដទៃមិនមុងម៉ាំងឆុងឆាំងចងេងចងាងអាហ្នឹងស្អាតដោយកាយឯងមិនទៅលួចមិនទៅសម្លាប់មិនទៅបៀតបៀនកូនប្រពន្ធគេមិនសំដៅទៅលើរូបសម្ផស្សស្អាតលៀបលូនអីនឹងប្រមាណទេពីព្រោះគុណតម្លៃពិតនៅខាងក្នុងនេះជាសន្តានចិត្តល្អជាចរិយាធម៌ជាសិលធម៌នេះអញ្ចឹងស្អាតដោយកាយគឺមិនសំដៅទៅលើមុខស្អាតរូបសង្ហាទេសំដៅទៅលើកាយវិការសកម្មភាពផ្លូវកាយនឹងមិនប៉ះពាល់មិនបៀតបៀនដល់អ្នកដទៃអានឹងបានឈ្មោះថាស្អាតមែនតែនបើឧទាហរណ៍ថាស្អាតកាយសង្ហាបណ្ដើបោកគេដើរប្លន់គេអានឹងវាអត់មានន័យអីទេនឹងស្អាតដោយកាយស្អាតដោយវាចាមិនមែនធ្វើតែថ្មិញឲ្យស្អាតឲ្យសឲ្យភ្លឺឈ្មោះថាស្អាតវាចាទេគឺនិយាយពាក្យពិតពាក្យល្អពាក្យមានប្រយោជន៍និយាយពង្រួបពង្រួមនិយាយឲ្យគេបានសុខមិនប្រើពាក្យតគោះបោះបោកទេទុនភ្លុនផ្អែមល្ហែមនៅក្នុងធម៌លោកហៅដូចថាភាសាអាក្រក់លោកហៅផរុសវាចាភាសាបថៅអញ្ចឹងដូរមកវិញព្រះអង្គប្រើពាក្យថាមធុវាចាវាចាដូចថាទឹកឃ្មុំពុព្វវាចាវាចាផ្កាមិនមែនផ្អែមតាមាត់ហើយចិត្តក៏អត់ទេក្នុងន័យនេះគឺថាចិត្តក៏ល្អសម្ដីសម្ដៅនឹងក៏ទន់ភ្លន់ហើយស្អាតចិត្តអានឹងមិនចំណែនមិននិន្ទាមិនឈ្នាននេះមិនគុំមិនគួនអីទេស្រស់ស្រាយសប្បាយត្រេកអរឃើញអ្នកដតីជួយគេពិបាកក៏ជួយទៅអាហ្នឹងស្អាតមែនតើណាតែតែស្អាតកាយវិចាចិត្តហ្នឹងអឺយើងសប្បាយចិត្តហើយសប្បាយចិត្តហ្នឹងឧបត្ថម្ភឲ្យរាងកាយហ្នឹងក៏រឹងប៉ឹងក៏ស្រស់ស្រាយដែរហើយផលកម្មមកយើងមានរូបសម្បត្តិប៉ុណ្ណាហ្នឹងយើងធ្វើម៉េចទេតាមដំណើរហ្នឹងណាកែកុនបានខ្លះក៏កែទៅហើយប្រឹងសាងចិត្តវិចារកាយហ្នឹងឲ្យបានល្អទៅយើងសប្បាយទាំងក្នុងបច្ចុប្បន្នសប្បាយទាំងក្នុងលោកខាងមុខហើយអឺជាទីបញ្ចប់ទៅយើងមានឧបនិស្ស័យដុសខាត់សម្អាតចិត្តឲ្យស្អាតទៅលែងកើតទុកនឹងអ្នកណាថាអីថាអីក៏ស្រេចតែគេតែអានឹងយើងធ្វើមិនខាត់គេមិនបានទេអនុមោទនាជៀសមិនរួចសុខទុក្ខសរសើរនិន្ទាចំណេញខាតជោគជ័យបរាជ័យជួបនិងព្រាត់ជារឿងធម្មតាគ្មានអ្វីចម្លែកទេរៀនទទួលយកទាំងពីរ កុំធ្ងោពេកអី ធ្ងោទៅបានតែកើតទុក្ខថែម បើជួបហើយដោះទៅ ដោះបានប៉ុណ្ណាយកប៉ុណ្ណឹង អ្វីៗមិនចេះតែបានតាមចិត្តរហូតទេ មានបងប្អូនយើងម្នាក់សួរពីរឿងហេតុអីបានគេចេះតែស្អប់ខ្ញុំអញ្ចឹងអើយអាត្មាថាវាអាចមានហេតុដែរឧទាហរណ៍ថាបើយើងជួយចិត្តអេកអូចនិយាយដើមគេជួយចិត្តកេងប្រវាញ់ញើសឈាមគេឬក៏ធ្វើអាក្រក់ដោយអំពើណាមួយទៅគេអាចស្អប់យើងប៉ុន្តែមានរឿងខ្លះទៅយើងអត់មានបានធ្វើអីអាក្រក់ទេប៉ុន្តែគេនោះវាមិនដឹងល្មិចវាចេះតែស្អប់គុំគួននិយាយដើមធ្វើឲ្យយើងក្តៅក្រហាយចឹងទៅឥឡូវយើងទៅខាត់គេមិនឲ្យស្អប់ហ្នឹងមិនអាចទេបើឧទាហរណ៍ថាយើងអាចមានកំហុសខុសឆ្គងអីជាមួយអ្នកណាយើងទៅសុំអភ័យទោសខមាទោសគេទៅអូបានជាជ្រុលសម្ដីទៅហើយបើមានពាក្យសម្ដីណាកັບកិរិយាណាមិនសមរម្យជួយសុំអភ័យទោសផងហើយអាហ្នឹងយើងរួចទេណារួចពីសំពាយគំនាបផ្លូវចិត្តហ្នឹងឯងតែឧទាហរណ៍ថាបើគេនៅតែគុំគួនស្អប់មួម៉ៅអាហ្នឹងគេអ្នកស្ពាយភ្លើងឯណាគេអ្នកអោបភ្លើងឯណាមិនមែនយើងឯណាអាហ្នឹងតើតែយើងគិតថាយើងប្រឹងធ្វើល្អហ្នឹងវាអស់ពីចិត្តទៅហើយហើយបើគេស្អប់បើគេក្តៅអាហ្នឹងយើងមិនដឹងធ្វើម៉េចយើងមានតែអង្គុយអាណិតគេវិញទេថាគួរឲ្យអាណិតណាក្តៅក្រហាយណាមួយថ្ងៃនឹងកុហកក្រហាយរកន្លែងចំណុចខ្សោយនឹងមកលើកទៅនិយាយបកាច់បខូចចឹងទៅបើយើងមើលឲ្យជ្រៅតិចអ្នកដែលមួម៉ៅក្តៅក្រហាយនឹងវាដូចថាភ្លើងនឹងដុតរោលនៅក្នុងខ្លួននឹងសិតតែជាល្ងើកភ្លើងហើយដល់វាពុះកជ្រុលទៅវាហូរហៀកតិចភ្លើងនឹងមកប៉ះអ្នកក្បែរខាងមានយើងជាដើមនឹងបន្តិចប៉ុន្តែអ្នកដែលក្តៅជាងគេគឺខ្លួនគាត់នោះទេដែលគួរឲ្យអាណិតហ្នឹងហើយមិនមែននិយាយអញ្ចឹងដើម្បីបញ្ឈឺឌឺដងទេណានិយាយអញ្ចឹងដោយទឹកចិត្តអាណិតមែនថាក្តៅក្រហល់ក្រហាយហេតុអីក៏ដុតខ្លួនឯងអញ្ចឹងហើយរកវិធីសាស្ត្រធ្វើម៉េចជួយឲ្យគាត់ត្រជាក់មកមិនអុចគាត់ឲ្យគាត់ក្តៅថែមទេអញ្ចឹងជាសរុបមកវិញបើយើងធ្វើល្អអស់ពីចិត្តហើយគេនៅតែស្អប់អាហ្នឹងវាជារឿងរបស់គេទេណាប៉ុន្តែបើសិនជាយើងមួម៉ៅក្តៅក្រហាយប៉ុណ្ណឹងប្រជែងឆ្លោះប្រកែកអាហ្នឹងយើងដុតខ្លួនឯងដែរគេក៏ក្តៅយើងក៏ក្តៅដែរអញ្ចឹងនិយាយអញ្ចឹងថាអូអញ្ចឹងមិនបាច់តមិនបាច់អីគេជិះគេជន់រហូតថាទេយើងមានឱកាសអាចតបតអាចពន្យល់អាចណែនាំប្រាប់ពីហេតុផលរបស់យើងបានប៉ុន្តែកុំឲ្យយកកំហឹងទទួលកំហល់យកកំហឹងទទួលកំហល់យើងនឹងដុតគ្នាទៅវិញទៅមកហើយវាអត់ចេះតិចទេតែដុតគ្នាទៅវាក្តៅទាំងអស់គ្នាហើយអញ្ចឹងបើគេក្តៅយើងត្រូវយកទឹកយកបញ្ញាយកស្មារតីទៅជួយពន្លត់ភ្លើងខ្លួនឯងផងពន្លត់ភ្លើងអ្នកដទៃផងអាហ្នឹងយើងជាអ្នកតិចមុនគេហើយបើយើងមានបញ្ញាស្មារតីគ្រប់គ្រាន់យើងអាចជួយមនុស្សហ្នឹងឲ្យបានតិចដែរអាហ្នឹងយើងបានបុណ្យទៀតម្នាក់ៗសិតតែចង់ឲ្យគេស្រឡាញ់ជួយចិត្តរាប់អានយើងប៉ុន្តែប្រយ័ត្នប្រយែងបើយើងធ្វើរឿងទាំងខាងក្រោមនេះយើងអាចនាំឲ្យគេស្អប់ទៅវិញបើជួយបើទោះជាយើងចង់ឲ្យគេស្រឡាញ់ក៏ដោយទីមួយចង់ចំណេញតែម្នាក់ឯងរកស៊ីចូលគ្នាគេប្រវាញ់លើគេអាហ្នឹងគេស្អប់ហើយរកស៊ីជាមួយគ្នាបានយូរទីពីរយកមុខតែម្នាក់ឯងធ្វើការងារជាក្រុមដល់ពេលបាន credit បានកិត្តិយសមុខមាត់ប្រមូលតំណែងដោយសារតែខ្ញុំមានអាណាខ្លាំងជាងខ្ញុំឯងមកក្រុមហ្នឹងក៏មានបញ្ហាទី3មិនទទួលពាក្យរិះគន់គេជួយផ្ដល់យោបល់ម្នាក់អញខ្លាំងមានអាណាគាត់បើជាងអញអីចឹងតែអាហ្នឹងគេស្អប់ដែរទី4មិនស្គាល់កលៈទេសៈគឺថានិយាយលោឡាប៉ះពាល់ពាក្យសម្ដីជាមួយគេឬក៏និយាយច្រើនពេកអីចឹងតែទី5មិនស្គាល់ប្រមាណនេះបើថាស៊ីក៏ស៊ីច្រើនជាងគេបើថា អង្គុយក៏អង្គុយយូរជាងគេឬក៏និយាយក៏និយាយច្រើនជាងគេមិនស្គាល់ប្រមាណហើយទី6មិនទទួលខុសត្រូវដាក់ការងារលេងលេងលំលុបអត់សួរនាំទៅថាដោះដៃយកខ្លួនអាហ្នឹងក៏គេមិនជួយចិត្តដែរគេស្អប់ដែរទី7និយាយច្រើនពេកហួសប្រមាណហើយដល់ទី8ជួយចិត្តជេរគេជាឯងអេងអូយចាក់ចុចគេអីគេឆ្លោះនេះអីចឹងទៅជេរបន្តិចភាសាគេអាហ្នឹងគេស្អប់ដែរអញ្ចឹងវាមានមូលហេតុផ្សេងទៀតដែរឧទាហរណ៍នឹងចំណែនគ្នានេះអឺធ្វើអីប៉ះពាល់ដល់គេច្រើនពេកអាហ្នឹងក៏គេស្អប់ដែរអញ្ចឹងជាសរុបមកវិញយើងជីកឫសគល់អាហេតុដែលនាំឲ្យគេស្អប់ទាំងអស់ហ្នឹងយើងមិនអាចត្រូវតម្រូវចិត្តមនុស្សគ្រប់គ្នាបានទេប៉ុន្តែវាយើងត្រូវព្យាយាមដកអាឫសគល់នៃមូលហេតុឲ្យមានការប្រកាន់គ្នានឹងចេញពីក្នុងខ្លួនយើងឲ្យបានច្រើនទៅវាមានន័យថាយើងមានមិត្តភក្តិនឹងច្រើនហើយវាមិនសូវមានសត្រូវតែកាលណាមានសត្រូវច្រើនយើងមិនបានសុខក្នុងចិត្តហើយវាធ្វើឲ្យទំនាក់ទំនងនោះមិនល្អសរុបមកវិញចង់ចំណេញតែម្នាក់ឯងទី1ទី2យកមុខតែម្នាក់ឯងទី3មិនទទួលពាក្យរិះគន់ទី4មិនស្គាល់កលៈទេសៈទី5មិនស្គាល់ប្រមាណនេះវាធ្វើអីហួសរហូតស៊ីក៏ច្រើននិយាយក៏ច្រើនដេកក៏ច្រើនអីចឹងតែទី6មិនទទួលខុសត្រូវទី7និយាយច្រើនពេកហើយទី8ជួយចិត្តជេរជួយចិត្តអេអូចាក់ចុចគេអាហ្នឹងក៏នាំឲ្យគេស្អប់ដែរមានបងប្អូនយើងម្នាក់សួរថាហេតុអីបានខ្ញុំជីវិតខ្ញុំនឹងជួបទុក្ខរហូតចឹងនឹងដូចថាគាត់ឈឺផងប្តីស្លាប់ផងរកស៊ីខាតផងកូននោះខូចអីទៀតផងចឹងតើឧទាហរណ៍ថាវាផ្ទួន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 គ្នាបើនិយាយពីសេចក្តីទុក្ខវាមានពីរវាមានសេចក្តីទុក្ខតាមផ្លូវកាយនិងទុក្ខតាមផ្លូវចិត្តរឿងឈឺជាព្រាត់ប្រាសបែកបាក់អាហ្នឹងវាជារឿងធម្មជាតិនៃជីវិតវាតែងតែមានអញ្ចឹងឯងវាគ្រាន់តែអ្នកខ្លះបនច្រើនទៅក៏មិនសូវជួបរឿងអាក្រក់នឹងច្រើនទៅហើយបើអ្នកដែលមានបាបច្រើនទៅក៏ជួបរឿងនឹងច្រើនអញ្ចឹងទៅវាទៅតាមផ្សេងផ្សេងជីវិតផ្សេងផ្សេងគ្នាហើយយើងមិនអាចប្រៀបធៀបអូគេដូចស្រួលណាស់ខ្ញុំដូចតឹងធូងម៉េះអាហ្នឹងយើងប្រៀបធៀបចឹងមិនបានទេពីព្រោះដំណើរជីវិតសំពាយបុណ្យសំពាយបាបអំពើកម្មដែលយើងបានធ្វើមកវាខុសខុសខុសគ្នាអញ្ចឹងយើងអាចសុំគេជាបទពិសោធន៍ជាមេរៀនប៉ុន្តែយើងមិនអាចទាមទារថាខ្ញុំត្រូវតែដូចគេឲ្យស្រួលដូចគេមិនអាចទេចឹងមកជួបហើយយើងព្យាយាមដោះស្រាយព្យាយាមប្រឈមមុខហើយបោះចោលទៅអារឿងដែលដោះស្រាយហើយហ្នឹងកុំសូវរំលឹករំលើកកុំសូវកកកកាយយកមកធ្វើឲ្យមួម៉ៅក្តៅក្រហាយចិត្តអីពីព្រោះតែបើយើងកកកាយអូយខ្ញុំក៏យ៉ាប់ណាស់ចេញពីរឿងមួយចូលរឿងមួយវាអន្តៈអន្តប់អញ្ចឹងអាហ្នឹងដូចយើងស្ពាយសំពាយរឿងហ្នឹងមកវាធ្ងន់ណាស់វាដូចជាថារឿងនាងបដាចាអញ្ចឹងកូនស្លាប់ផងប្តីស្លាប់ផងម្ដាយភ្លើងឆេះឪពុកខូចទៅអីចឹងវាអស់លីងហើយចឹងគាត់ប្រមូលសរុបរឿងទៅវាធ្ងន់បណ្ដាពេលនាងបដាចាបានជួបព្រះអង្គរៀនលះសេចក្តីប្រកាន់អំពីរឿងដែលកើតឡើងហើយហ្នឹងវាជារឿងអតីតកាលវាជារឿងកន្លងផុតទៅហើយវាជារឿងវាលវត្តអសង្សារគ្មានអ្នកណាចង់ជួបប៉ុន្តែវាត្រូវតែជួបអញ្ចឹងរៀនទទួលស្គាល់ការពិតហើយធ្វើដំណើរទៅមុខទៀតទៅរឿងអាក្រក់ហ្នឹងនៅតែជាអាក្រក់អដែលទេបដាចាប៉ុន្តែរឿងទៅមុខលោកលះបង់អាសេចក្តីសោកសង្រេងស្ដាយស្ដីបន្ទោសខ្លួនឯងហើយចាប់ផ្ដើមជីវិតសាជាថ្មីទៅជាសាវិកាដ៏ឆ្នើមរបស់ព្រះសម្មាសម្ពុទ្ធទៅទៀតផងអញ្ចឹងបើឈឺកាយឈឺចុះប៉ុន្តែកុំបោកបន្លំជាមួយអាឈឺចិត្តអារឿងឈឺចិត្តហ្នឹងយើងមិនអាចហាមឃាត់បានទេប៉ុន្តែបើសិនជាអ្នកនឹងមានធម៌មានសតិបញ្ញាស្មារតីឃើញថាជីវិតហ្នឹងវាប្រព្រឹត្តទៅតាមអំណាចនៃអំពើដែលយើងបានធ្វើអញ្ចឹងពេលខ្លះជួបរឿងល្អពេលខ្លះជួបរឿងមិនល្អពេលខ្លះបុណ្យឲ្យផលក៏ជួបរឿងល្អបាបឲ្យផលក៏ជួបរឿងអាក្រក់បែកបាក់រស់ស៊ីខាត ទៅនេះក៏ឡងចុងទៅនោះក៏ឡងចុងអាហ្នឹងជីវិតហ្នឹងវាអញ្ចឹងវាមានឡើងវាមានចុះអញ្ចឹងវាជារឿងធម្មជាតិអឺហើយយើងរៀនទទួលស្គាល់ការពិតទៅពេលបានក៏មិនជោមិនមានមោទនភាពពេលដែរពេលបាត់ទៅវិញអូដំណើរធម្មជាតិអញ្ចឹងណោះយើងមិនអាចខាត់ខ្លួនយើងកុំឲ្យចាស់កុំឲ្យឈឺកុំឲ្យស្លាប់យើងមិនអាចខាត់អីអីឲ្យនៅនឹងបានទេអញ្ចឹងរៀនទទួលស្គាល់រលកនៃជីវិតអញ្ចឹងយើងអត់សូវឃ្លេងឃ្លោងខ្លាំងទេហើយបើយើងផ្ញើសេចក្តីសុខនៅនឹងរបស់ខាងក្រៅរលកណាអានឹងវាឃ្លេងឃ្លោងណាជីវិតនឹងមិនសូវបានសុខទេអញ្ចឹងស្ដាប់ធម៌ចម្រើនបញ្ញាខ្សែគប់មនុស្សល្អរៀនធ្វើសមាធិមានសតិរឿយរឿយដាស់តឿនខ្លួនឯងកុំឲ្យសូវជាប់ជំពាក់ហួងហែងខ្លាំងពេកអានឹងទើបយើងមិនសូវកើតទុក្ខខ្លាំងអនុមោទនា